អរិយាគោរពជម្រាបសួរទាំងកាន់វត្តមានរបស់បងប្អូនទាំងអស់គ្នាដែលកំពុងតែតាមដានទស្សនានៅក្នុងកម្មវិធីតាម trend របស់យើងផ្ទាល់តែម្ដងសូមស្វាគមន៍ជាមួយនឹងសប្តាហ៍ថ្មីទៀតហើយដែលយើងនឹងធ្វើ podcast ជាមួយនឹងវត្តមានរបស់ idol របស់យើងដែលអញ្ជើញចូលរួមជាមួយនឹងកម្មវិធីរបស់យើងទៀតហើយនៅក្នុងសប្តាហ៍នេះជឿជាក់ថាបងប្អូននឹងបានទទួលបាននូវភាពសប្បាយរីករាយក៏ដូចជាភាពសើចកក្អាយជាមួយនឹងវត្តមានរបស់តារាកិត្តិយសរបស់យើងអាចនិយាយបានថាជាទូទៅគាត់ចូលរួមជាមួយនឹងកម្មវិធីសម្ភាសជាច្រើនប៉ុន្តែបើនិយាយអំពីការធ្វើជាមួយនឹង podcast ណាគឺអត់ដែរទេអញ្ចឹងនៅក្នុងថ្ងៃនេះចូលរួមជាមួយនឹងការធ្វើ podcast ជាមួយនឹងពួកយើងនៅក្នុងកម្មវិធីតាម trend បើតាមអត់ទាន់ trend ក៏អត់កើតដែរអញ្ចឹងបានន័យថាគាត់ជាមនុស្សដែលតាមទាន់ trend បំផុតហើយបានយើងអញ្ជើញគាត់មកនៅក្នុងថ្ងៃនេះយើងនឹងទៅចែកជាមួយនឹងភាពសប្បាយរីករាយជាមួយនឹងគាត់ហើយចង់ដឹងជាមួយដំណើរជីវិតនៅក្នុងវិថីសិល្បៈរបស់គាត់ដូចគ្នាដែរហើយគាត់ក៏មានជាមួយបទពិសោធន៍ជីវិតដើម្បីចែករំលែកទៅកាន់បងប្អូនទាំងអស់គ្នាផ្ទាល់តែម្ដងមុននឹងជួបជាមួយ idol ខ្ញុំបាទក៏សូមអរគុណទៅកាន់ម្ចាស់ឧបត្ថម្ភនៅក្នុងកម្មវិធីរបស់យើងសូមអរគុណទៅកាន់ស្រាបៀរ Ganzberg ផលិតដោយអ្នកជំនាញអាល្លឺម៉ង់ជួយឆ្ងាញ់កម្រិតពិភពលោកផឹកស្រួលស្រួលផឹកផឹក Ganzberg អរគុណជាបន្តទៅកាន់ស្រាបៀរ Ganzberg Snow ស្រាលជាងគេលោជាងគេកលិបជាងគេត្រឹមតែ3.9 Ganzberg Snow cool like that អរគុណច្រើនបងប្អូនទាំងអស់គ្នាដូច្នេះកុំឲ្យខាត់ពេលយូរសូមស្វាគមន៍វត្តមានរបស់ idol របស់យើងនៅក្នុង podcast របស់យើងនៅក្នុងសប្តាហ៍នេះវត្តមានរបស់អ្នកមីងសមានជំរាបសួរមីង ចាជំរាបសួរ អូយថ្ងៃនេះបដោយលក្ខណៈហាលេងជាមួយនឹងគ្រឿងលក្ខណៈហាមាសមាសកំពុងតឡើងថ្លៃប៉ុន្តែអ្នកមីងលេងជាមួយនឹងការហៅថា full option ណាអ្នកមីងបាទមានជាមួយនឹងអាដៃអ្នកខ្សែកមាសជាមួយនឹងខ្សែដៃអ្វីដែលកាន់តែពិសេសជាមួយនឹងអឺចិញ្ចៀនទៀតអូ អាហ្នឹងអាហ្នឹងពាក់អត់អស់ផង ពាក់អត់អស់អ្នកមីងណា ចៅយកមកសកួរតាតែនឹកឃើញថាយើងពាក់ច្រើនពេកកុំឲ្យគេថាយើងអួត អូបាទ ហ្នឹងហើយអញ្ចឹងម្ល៉េះហើយយើងពាក់មួយល្មមមកមើលទៅឃើញស្អាតណា បាទ នៅនៅ4 10ខ្សែទៀតហ៎ នៅក្នុងឡានអ្នកមីងណា អត់អត់នៅនឹងកាបូបក្បែរហ្នឹងតែនឹកឃើញថាយើងពាក់ច្រើនពេកគេថាអូយសមានអួតអីចឹង បាទ ខ្ញុំអត់ចូលចិត្តអាពាក់អញ្ចឹងចា កាលណាគេថាអ្នកមីងអួតទេមិនសំខាន់ទេប៉ុន្តែ ចា នៅពេលដែលអ្នកមីងចេញទៅគឺមានម៉ូតូយ៉ាង4 5ម៉ូតូជិះតាមពីក្រោយទៀត ចា ទៅដូចមានអារម្មណ៍របស់កននេះ អរគុណអ្នកមីងគោរពជំរាបសួរទៅកាន់ ចា វត្តមានរបស់បងប្អូនដែលកំពុងតែតាមដានទស្សនាជាមួយនឹង podcast របស់យើងបន្តិចបាទ អីគេអា គោរពអញ្ជើញ podcast ហ្នឹង អឺ podcast ហ្នឹងគឺជាខុសពីការសួរសំណួរខុសពីកម្មវិធីសម្ភាសទូទៅ អឺ ដោយសារតែ podcast របស់យើងមិនសិនជាកម្មវិធីសម្ភាសទូទៅបានតែយើងអង្គុយនៅលើសាឡុងនិយាយគ្នាអញ្ចឹង ចា ប៉ុន្តែ podcast នេះគឺយើងនិយាយគ្នាទៅតាមដៃអ្នក អឺ មីក្រូអញ្ចឹងទៅយើង ចា គេហៅធ្វើ podcast អាហ្នឹង podcast បាទ ខ្ញុំធ្លាប់តែផតពួរ ដោយតែខ្ញុំធាត់ពេកចឹងពេលអត់អត់ត្រូវចឹងឲ្យខ្ញុំរៀមផតពួរតិចទៅចាដល់ចឹងចម្លែកស្មាននិយាយខុសបាទ បាទគោរពជំរាបសួរទៅកាន់វត្តមានជាកិត្តិយសក៏ដូចជាវត្តមានរបស់បងប្អូនដែលកំពុងតែតាមដានទស្សនាបន្តិចទៅបាទគោរពអញ្ជើញ ចាជំរាបសួរនាងខ្ញុំឈ្មោះអឺអូនសមាន អាយ៉ា ចាសមានខ្ញុំបើថាឆ្លោះចាញ់គេហែកមាត់ចោល ហែកមាត់ចោល ចា បាទ ព្រោះចរិតមានសមានដូចដឹងស្រាប់ហើយឈ្មោះនឹងចរិតហ្នឹងវាត្រូវតែស៊ីគ្នានឹងតែហ្មង ហិលសាហាវ អូយប្រាប់ឲ្យហើយណាបើខ្ញុំមិនបានណាគ្មានវិស័យណាមកយកបងឯងបានទេ ដែរ ជាមួយណាមួយសមានចា បាទឬសូថាថ្ងៃនេះអ្នកបងមិនអញ្ជើញមកម្នាក់ឯងទេឬសូអ្នកមីងមានជាមួយនឹងបងប្អូនមកជាមួយដែរ ចា មានលោកទីកូមកជាមួយ លោកទី ដែរ កូអូអូអូយទីកូហ្នឹងមិនសមានហើយ អត់ចឹងហ៎ ហើយនៅមានយាយមកទៀត មានយាយមកទៀត យាយកោ យាយកោ យាយកោទីកូសមាន មកសុំយាយកោនោះទេមើល អាហ្នឹងឈុតយាយយាយហ្នឹងគាត់ហៅកូនគាត់ណា បាទ ណាអាសិតណាអូយចុះហែងឲ្យហែងហែងមើលផ្ទះឡើងកក្រិចហែងអត់មានបោសទេមើលអញត្រប៉នុកយកមកពឺតក៏អាណាមើលហែងឲ្យហែងអានេះ ហេ យាយកោកញញណាស់ យាយកូនញញដែរនិយាយទៅបងប្អូនដែលជាអ្នកគ្រប់គ្រងជាមួយនឹងវីដេអូឃ្លីបបន្ថែមនៅក្នុង page របស់ពណុយឬក៏ page ផ្សេងផ្សេងៗទៀតទេឬក៏បាទគេហទំព័រ Facebook ផ្លូវការរបស់មីងសមានផ្ទាល់ទេបាទ ចា គឺសូម្បីតែខ្ញុំបាទក៏ជាអ្នកចូលរួមទស្សនាចូលចិត្តទស្សនាមែនតើ អញ្ចឹង បាទ អូយ ជាពិសេស អរគុណ នៅពេលតនេនៅពេលអបសក់នៅពេលផាត់មុខអីអញ្ចឹងទៅជិះតាមផ្លូវបើទោះបីជាបាក់ឡានអត់បានមើលទេក៏បានស្ដាប់សលេងដែរ បាទ បើមីងអឺមួយនោះគាត់អ្នកធ្វើការគាត់ថាហឹមតិចកោអើយសុំទោសរាល់ដងបានមើលក្មួយឯងតែពេលចូលបន្ទប់ប្រគុណទេខ្ញុំថាហាមិនចឹងអើបើការងារគេមិនឲ្យកាន់ទូរស័ព្ទដល់នេះហើយយើងចេះកាន់ចូលណា ណា គាត់ថាធូមកមើលកម្លាំងខ្ញុំសើចបដើមដើមបាច់ប្រឹង បើក្មួយខ្ញុំចូលចិត្តមើលដែរ ចាអូ បាទ ហ្នឹង ក្មួយខ្ញុំ fan អូយប្រាប់គាត់ បា ថា ទ ចាចាយម្នាក់នេះអរគុណក្មួយ និយាយទៅឲ្យថ្ងៃណាអឺគាត់អត់ញ៉ាំបាយខ្ញុំបើកឲ្យមើល ចា ហើយ អឺ អើយយកទៅលួងក្មេងហ៎ វាដាក៏ចូលចិត្តមើលហ្នឹងណាអរគុណថ្ងៃនេះយើងមានសំណួរជាច្រើនចង់សួរទៅកាន់វត្តមានរបស់មីងសមានក៏ដូចជាយាយកោហើយបងទីកោដូចគ្នាអញ្ចឹងសង្ឃឹមថារីករាយហើយបងប្អូននឹងបានស្ដាប់ជាមួយនឹងបាទសំណួរជាច្រើនពាក់ព័ន្ធជាមួយបទពិសោធន៍ជីវិតជាច្រើនបើទោះបីជាបងប្អូនបានស្ដាប់នៅតាមបណ្ដាលបទសម្ភាសន៍នានាកម្មវិធីនានាប៉ុន្តែនៅក្នុងថ្ងៃនេះគឺយើងព្យាយាមនឹងជ្រើសសំណួរខ្លីខ្លឹមបាទដែលមិនធ្លាប់បានសួរពីមុនមកបាទយកមកសួរទៅកាន់វត្តមានរបស់អ្នកមីងផ្ទាល់តែម្ដងបាទអញ្ចឹងបងប្អូនបានដឹងស្រាប់អីបាទបើសិនជាបកត្រឡប់ទៅក្រោយបន្តិចបាទបងប្អូនបានឃើញនៅតាមបទសម្ភាសន៍នានាស្រាប់អីពាក់ព័ន្ធជាមួយនឹងបាទជីវភាពរបស់បាទអ្នកមីងសមានមុនចូលសិល្បៈគឺជាអាចនិយាយបានថាពិបាកហើយមានការតស៊ូជាច្រើនមានការខំប្រឹងជាច្រើនបាទដើម្បីជីវភាពខ្លួនឯងដើម្បីប្រពន្ធកូនជាពិសេសឬក៏វត្តមានរបស់មីងសមានក៏ដូចជាបងទីកូហ្នឹងបាទក៏បានបាទធ្វើឲ្យបាទវត្តមានរបស់ប្រិយមិត្តទស្សនិកជនស្រឡាញ់គាំទ្រដោយភាពតាម trend របស់បងហើយភាពកំិចកំើមប៉ិនប្រសប់នៅក្នុងគេហៅថាវិថីសិល្បៈរបស់បងបាទគឺពិតជាធ្វើឲ្យបងប្អូនប្រជាពលរដ្ឋកម្ពុជារបស់យើងស្រឡាញ់ចូលចិត្តខ្លាំងមែនទែនបាទសប្តាហ៍ថ្ងៃនេះទៅក្រៅគេហៅបងទីកូឬក៏ហៅមីងសមានគេបើអ្នកគេស្គាល់ពីមុនទៅគេហៅទីកូតែបច្ចុប្បន្នវាច្រើនគេហៅសមានច្រើនទីកូបាទដល់ពេលយើងដើរអញ្ចឹងគាត់ស្អិចហៅចាស់គេហៅចឹងណាទស្សនិកជនបងប្អូនគាត់ fan គាត់ហៅអេទីកូខ្ញុំក្លេកឆ្លាញ់បាទដល់ពេលយើងដើរចឹងហេសមានចាម្នាក់មួយ style បាទអរគុណថ្ងៃនេះមានសំណួរជាច្រើនចង់សួរទៅកាន់បងទីកូឬក៏មីងសមានបងជាអ្នកនៅភ្នំពេញផ្ទាល់ឬក៏នៅខេត្តណាដែរអូបើនិយាយពីស្រុកកំណើតខ្ញុំគឺខ្ញុំកើតនៅត្រឡប់គិរីវង្សភ្នំដិនអូនៅភ្នំដិនអ្នកស្រុកភ្នំដិនតាកែវត្រឡប់តាកែវរបស់យើងផ្ទាល់តែម្ដងតែគ្រាន់តែថាខ្ញុំកើតនៅតាកែវគ្រាន់តែកើតចឹងបានមួយខែពីរខែម៉ាក់ប៉ាក៏មកនៅភ្នំពេញហ្នឹងបាទមកនៅរហូតខ្ញុំជាង40ឆ្នាំមកហើយអូបាទអញ្ចឹងឡើងមកភ្នំពេញតាំងពីក្រោយកើតមកគឺមកនៅភ្នំពេញកើតហើយបានមួយខែពីរខែម៉ាក់មកនៅភ្នំពេញហ្នឹងកាលពិតអ្នកភ្នំពេញដែរមើលសាច់ឈាមទេសាច់ឈាមទេអ្នកភ្នំពេញមើលតែមាសពាក់ទៅគឺមើលតែបាទគឺអេឲ្យមើលសបល់មិនឲ្យមើលមាសទេចង់និយាយថាខ្ញុំអត់តាមវគ្គមាសមែនណាស្លាប់បាទចង់បានថាការពិតគ្រាន់តែយើងកើតបាទអ្នកស្រុកទីនោះប៉ុន្តែអញនិយាយបានបើការប្រើប្រាស់ជីវិតហ្មងគឺធំធាត់ឡើងនៅភ្នំពេញតែម្ដងបាទបាទចោះនិយាយពីទេពកោសលរបស់បងវិញបានន័យថាដឹងខ្លួនឯងថាខ្លួនឯងប៉កែលេងកំប្លែងធ្វើឲ្យមនុស្សជុំវិញខ្លួនសើចផ្ដល់នូវភាពសប្បាយរីករាយជូនទៅកាន់មនុស្សជុំវិញខ្លួនតាំងពីតូចមកឬក៏យ៉ាងណាពេលនៅរៀនអនុវិទ្យាល័យខ្ញុំនៅចាំអីអនុវិទ្យាល័យត្រឹមកាលហ្នឹងខ្ញុំរៀនអនុវិទ្យាល័យវត្តភ្នំមានអ្នកគ្រូមួយគាត់មកគាត់បរៀនមុខវិជ្ជាខ្មែរអក្សរសាស្ត្រខ្មែរគាត់ថាចេះខ្ញុំឈ្មោះខុមសុខៈបាទគាត់ថាខុមសុខៈអ្នកគ្រូនិយាយទៅអនាគតខុមសុខៈឯងបើមិនអ្នកកំប្លែងអ្នកគ្រូរៀមភ្នាល់អ្នកគ្រូគាត់និយាយចឹងបាទហើយខ្ញុំសើចខ្ញុំថាអ្នកគ្រូខ្ញុំអត់មានពូជអ្នកសិល្បៈទេអញ្ចឹងណាតែអ្នកគ្រូថាសុខៈឯងធំឡើងដឹងខ្លាចជាអ្នកកំប្លែងឯងមិនដឹងគាត់ចេះទេឬក៏គាត់ឃើញយើងលេងសើចច្រើនអីអត់ទេណាដល់ពេលហើយទៅមែនដល់ពេលខ្ញុំខ្លាចជាអ្នកកំប្លែងខ្ញុំនៅឃើញអូខ្ញុំមានអ្នកគ្រូមួយគាត់បរៀននៅសាលាអនុវិទ្យាល័យវត្តភ្នំគាត់ភាសាខ្មែរនោះគាត់ទាយថាខ្ញុំអនាគតទៅអ្នកកំប្លែងអ្នកកំប្លែងមែនបាទចុះដល់ពេលដែលបងធំឡើងមកមុនដែលបងចូលសិល្បៈចាបាទបងប្រកបអាជីពមុខរបរអីគេដែរកាលពីមុននឹងចូលសិល្បៈខ្ញុំមានរបរដូចនិយាយថារបរចាប់នេះចាប់នោះរហូតហ្នឹងតែគ្រាន់តែពេលយើងចាប់ផ្ដើមការប្រពន្ធហើយអីហើយអញ្ចឹងទៅយើងមានរបរលក់នៅក្នុងសាលាអញ្ចឹងណាបាទគ្រាន់តែថាអារបរយើងពីការដំបូងមកលក់ដូរវេទនាមែនតែនទីមួយយើងអត់មានដើមទុនទីពីរយើងចង់និយាយថាអត់មានដើមទុនហើយកាលហ្នឹងសុខភាពទាំងប្រពន្ធខ្ញុំសុខភាពទាំងខ្ញុំទៅវាដូចថាសុខភាពយើងវាអត់អំណោយផលសម្រាប់យើងគេថាបើសិនជាយើងអត់ឈឺអីយើងរកបានមកពោះសម្រាប់រស់បានតែដល់ពេលយើងមានជំងឺទាំងពីរអ្នកប្តីប្រពន្ធវេទនាហ្មងបាទវេទនាខ្លាំងបាទចុះពេលហ្នឹងបងមានកូនហើយនៅបងចាំមកខ្ញុំនិយាយពីប្រវត្តិអង្ការពីខ្ញុំការដំបងអញ្ចឹងទៅពីអ្នកប្តីប្រពន្ធខ្ញុំទៅយើងសល់ដើមតិចតួចពីការអញ្ចឹងណាយកមករកស៊ីលក់ដូរអីក៏ខាតលក់ដូរអីក៏ខាតអញ្ចឹងណាបន្ទាប់មកអញ្ចឹងទៅអាលក់ដូរខាតមកជុំឯងុំតែផ្ដើមគ្រួសារគាត់មានតងន់នោះពេលមានតងន់អញ្ចឹងទៅអារអត់បានគ្រួសារមានតងន់លក់អីចេះតែខាតចុះ ខាតឡើងអញ្ចឹងទៅចាប់ផ្ដើមអាសេដ្ឋកិច្ចយើងខ្លួនគ្រួសារយើងសេដ្ឋកិច្ចចាប់ផ្ដើមដុនដាបផ្ដើមដើរបេះតកួនបេះផលិតយកទៅលក់ដើម្បីចិញ្ចឹមប្រពន្ធចិញ្ចឹមកូនហើយកូន3វះទាំង3ហ្មង អូ អាអត់លុយនៅក្នុងខ្លួនហើយកូនកើតមកអត់កើតធម្មជាតិទេសិតវះ បាទ អាកូនដបងតម្រាំតែដាច់ចិត្តវះកូនស្លាប់ក្នុងពោះហើយបានចង់និយាយថាកូននៅក្នុងពោះយើងពីរអ្នកប្តីប្រពន្ធអត់មានលុយហើយម្ដាយក្មេកខ្ញុំក៏គាត់អត់តម្រាំមកគាត់ដើររកខ្ចីលុយគេបានកូននៅក្នុងពោះវាផុតបាត់ ហើយកាលហ្នឹងដោយសារតែដូចថាយើងនៅជាប់ព្រំដែនវៀតណាមអ្នកភូមិហ្នឹងវាច្រើនតែមានជំងឺធ្ងន់អីចឹងគេរត់ចុះទៅក្រោមហើយ បាទ អញ្ចឹងណាដល់ពេលហើយក៏គាត់ទៅនៅស្រុកក្រោមហ្នឹងតម្រាំដាច់ចិត្តវះអត់លុយមើលអត់អីកូនខូចនៅក្នុងពោះតម្រាំគាត់ខ្ចីលុយខ្ចីមាសបងប្អូននេះបានអញ្ចឹងណាកាលហ្នឹងបានម៉ែក្មេកគាត់ជួយអត់ភ្លេចកូនទេម៉ែក្មេកឪពុកក្មេកខ្ញុំគាត់ឃើញកូនវេទនាហើយគាត់ក្រណាស់តែគាត់នៅតែត្ដាបត្រួសជួយកូនអញ្ចឹងណាហើយអូយខ្ញុំអត់ចង់និយាយរឿងអប្រវត្តិពីដើមមកវាជូរចត់វាធ្វើឲ្យយើងទឹកភ្នែកអញ្ចឹងណា បាទ បាទតែនិយាយទៅចេះនឹកឃើញ បាទ ចង់ ធម្មតា អួលដើ ប្រវត្តិ មកោ កំសត់របស់យើង បាទ ឆ្លងកាត់ភាពជូរចត់របស់ច្រើន បាទ បាទអត់អីទេបាទថ្ងៃនេះអត់ចង់ឲ្យទឹកភ្នែកទេចង់ឲ្យមានសភាពសប្បាយរីករាយ បាទ បាទកន្លងមកទៀតប៉ុន្តែក្រោយពេលដែលមានភរិយាហើយបាទធ្លាប់មានពេលហ្នឹងធ្លាប់បានចូលប្រកួតចូលប្រឡងជាមួយនឹងវិស័យសិល្បៈហើយនៅ អូនិយាយរឿងការប្រឡងក៏ពិតសិល្បៈខ្ញុំចូលមកគឺខ្ញុំមានការប្រឡងអីត្រឹមត្រូវកាលពីឆ្នាំ2001 បាទក៏ប៉ុន្តែបើសិនជាបងប្អូនអត់ចាំទេឬក៏អត់ធ្លាប់បានកត់សម្គាល់ទេបងប្អូនអត់ដឹងទេតែបើសិនជា ចា៎ ខ្ញុំបានដឹងដោយសារតែខ្ញុំដឹងថាការពិតបងទីកូចូលសិល្បៈមកយូរហើយមែនតែន យូរ បាទគាត់តែបងប្អូនអត់ដឹងអ្នកខ្លះទៅគាត់ភ្លេចអីអញ្ចឹងអត់ចំណាំមុខអីអញ្ចឹងណាគាត់តែជាចាំមីនសមានទៅតែក្រោយពេលបាទកំឡុងពេលមួយឆ្នាំពីរឆ្នាំក្រោយទេ បាទ ការពិតបងទីកូចេះ ម្ដង បែរចេះមិនដឹង ចា បាទអញ្ចឹងទៅមីនសមានធ្លាប់បានចូលក្រោយពីរៀបពីពីហើយពេលហ្នឹងចូលប្រកួតកម្មវិធីអ្វីដែរបាទ អឺកាលហ្នឹងដូចជាឆ្នាំ2001 បាទ កាលហ្នឹងគេប្រឡងស្ដេចកំប្លែងមហាកំប្លែងឬក៏ស្ដេចកំប្លែងអញ្ចឹងណាគឺថាតិចថានេះទូទួមួយដែលល្បីអញ្ចឹងដល់ពេលហើយទៅដាក់ពាក្យប្រឡងភាសាយើងស្រឡាញ់ដាក់ពាក្យប្រឡងអញ្ចឹងទៅ3000អ្នកជាងហ៎ព្រោះវាជាលើកទី1សម្រាប់ក្នុងការប្រឡងប្រទេសខ្មែរយើងការប្រឡងកំប្លែងតំតែលើកទី1អូច្រើនមែនតើពេលប្រជុំពេលប្រជុំនឹងឡើងដូចថាគេហៅមកជុំគ្នាឡើងណែនពេញមកប៉ុស្តិ៍ហ្នឹងហ្មងខ្ញុំនឹកឃើញអើយអញអើយហើយមនុស្សរាប់សិបពាន់ពាន់អ្នក បាទ តែនឹកឃើញថាយើងស្រឡាញ់ហើយយើងត្រូវខំប្រឹងប្រឡងមួយឆ្នាំពេញហ្មង អូ ថ្ងៃទី1ថ្ងៃទី1 2001គេចាប់ផ្ដើមប្រឡងដល់ពេលថ្ងៃទី1ខែថ្ងៃទី1ឆ្នាំ2011អាហ្នឹង2010 10 2011មួយឆ្នាំពេញ បាទ ចប់កម្មវិធីគេហ្នឹងតែគាត់ណាកាលហ្នឹងខ្ញុំមានលទ្ធភាពដល់គេដូចថាវគ្គផ្ដាច់ព្រាត់គេយក15នាក់3000ជាងនៅក្នុងចំណោមអ្នក15នាក់ខ្ញុំនៅក្នុងចំណោមអ្នក15នាក់អ្នកជាប់15នាក់ហ្នឹង បាទ បាទព្រោះ15នាក់ហ្នឹងវាមាន3ក្រុម បាទ 3ក្រុមហ្នឹងគេចែកមួយក្រុម5នាក់មួយក្រុម5នាក់ហើយគេសន្យាថា5 10នាក់ហ្នឹងគឺបានលេងប៉ុស្តិ៍ទាំងអស់តែដឹងអីអាណោចអត់ធំតាមសមានអត់បានលេង អត់សមានម្នាក់ទៅ មានលេងគេលេងគ្រប់គ្នាអត់តែសមាន បាទ ដល់ពេលគេចាប់ផ្ដើមកម្មវិធីគេក្រុមកំប្លែងហ្នឹងគេចូលលេងមើលអាទិត្យទី1អូប្រហែលជាអាទិត្យទី2គេហៅខ្ញុំហ៎ប្រហែលជាអាទិត្យទី3ប្រហែលជាអាទិត្យទី4អឺឬក៏គីឡូគេចាំដាក់កម្មវិធីផ្សេងដល់ពេលកម្មវិធីផ្សេងលេងមានអ្នកផ្សេងលេងទៀតលូចង់ឡើងចិត្តកន្លះចាំអូប្រហែលជាគេអត់យកមកខ្ញុំមកលេងទេហើយនឹកឃើញចំមូលហេតុអីឯងប្រឡងឡើងមួយឆ្នាំចំណាយលុយផងចំណាយពេលវេលាផងអត់បានលេងហើយមានអ្នកខ្លះគាត់ជាប់គាត់ធ្លាក់តាំងពាក់កណ្ដាលទីខ្លះគាត់ធ្លាក់តាំងពីដំបូងខ្លះអត់បានប្រឡងទេមិនបានគេបានលេងនឹកឃើញក្នុងចិត្តចាប់ដើមតូចចិត្តណាតូចចិត្តមើលបដាយំបដាហ្មងមើលទៅយំមើលទៅយំរហូតម៉ាក់ប៉ាបងប្អូនគាត់ថាឈប់បើកប៉ុស្តិ៍នឹងមើលអាណិតកូនព្រោះគាត់ពេលយើងប្រឡងគឺគាត់មកលើកទឹកចិត្តគាត់លើកទឹកចិត្តតាមទូរទស្សន៍តាមអីចឹងណាដល់ទៅពេលបើគេអត់សន្យាអត់ឈឺចាប់ទេអាគេសន្យាហើយ5 5 10នាក់គេបានលេងទាំងអស់13 14នាក់ហ្នឹងអត់តែឯងមួយហើយទៅជាអ្នកផ្សេងដែលអត់ប្រឡងអីគេចូលមកលេងគាត់ចាស់ចាស់គាត់បងប្អូនគាត់មានការឈឺចាប់បើយើងខ្លួនយើងយើងយើងទប់អារម្មណ៍អត់បានយំរហូតរាល់អាទិត្យឲ្យគេចាប់ផ្ដើមគេលេងគឺយំរហូត បាទ ហើយពេលហ្នឹងម៉ាក់ប៉ាថាបោះបង់ចោលទៅកូនអើយសិល្បៈយើងអត់មានខ្សែអត់មានខ្នងទេកូនឯងមិនបាច់ចាំខំប្រឹងទេឃើញទេកូនឯងមើលមើលកូនឯងចំណាយលុយច្រើនកូនឯងចំណាយពេលវេលាកូនឯងពងខ្វះខាតផងកូនឯងយកពេលវេលាទៅប្រឡងអីចឹងណានឹកឃើញទៅក៏នឹកឃើញបោះបង់ហ្នឹងទៅព្រោះយើងអត់មានពូជពងអ្នកសិល្បៈដល់ពេលហើយទៅការឈឺចាប់របស់ខ្ញុំវាទៅជាបណ្ដាលជំរុញចិត្តឲ្យខ្ញុំទៅជាតស៊ូវិញតែតស៊ូហ្នឹងដោយរបៀបថោកទាបចង់និយាយថាវាអ្វីដែលយើងទៅរកគេគឺវាស្មើនឹងសូន្យមិនមែនដូចគេរត់មករកយើងណាយើងទៅសុំគេលេងយើងទៅអង្វរគេលេងអត់បានលុយយើងទៅស្ពះសុំអង្វរយើងសុំលេងដែលអត់បានយើងហូបចុកខ្លួនឯងអីអីអីខ្លួនឯងទាំងអស់គេអត់ផ្ដល់ឱកាសឲ្យយើង បាទ ខ្ញុំនឹកឃើញចាំថ្ងៃមួយខ្ញុំឡើងជិះលើឡានអញ្ចឹងជាមួយគេអញ្ចឹងទៅដល់ពេលអ្នកដឹកនាំគេក៏លេចឃើញខ្ញុំគេដេញខ្ញុំចុះហើយគេថាអត់មិនបាច់ទៅទេព្រោះឡានឆ្អៀតតែមានអារម្មណ៍ថាឡានហ្នឹងគឺតលាយជិះប្រហែលអ្នកទៀតក៏បានដែរតែគីឡូខ្ញុំនឹកឃើញក្នុងចិត្តប្រហែលជាគេអត់ចូលចិត្តយើងឬក៏ទីពីរទៀតគេដូចថាបើយើងអត់មានឈ្មោះក្នុងលេងជាមួយគេអញ្ចឹងគេអត់មានផ្ដល់ឱកាសយើងណាយើងនឹកឃើញថាអាយើងទៅប្រឡងគេមិនឲ្យលេងផងគ្រាន់តែនេះអ្នកយើងទៅសុំគេលេងអញ្ចឹងតែយើងបានលេងមួយគេ4 5អាទិត្យ3 4អាទិត្យអញ្ចឹងណាតែដល់ពេលគេមកអញ្ចឹងគេដេញយើងចេញទៅមានអារម្មណ៍ថាហើយដល់ពេលហើយទៅអ្នកដឹកនាំនៅហ្នឹងក៏ថាអូនឯងជិះម៉ូតូមកតាមក្រោយមកបើគេឲ្យជិះឡានចាំទៅដល់ហ្នឹងចាំបងដាក់ឲ្យលេងហើយជិះទៅតាមគេឲ្យរាប់សិបគីឡូដីមិនមែនជិះម៉ូតូជិះកង់គេប្រាប់ទីតាំងគេអីឲ្យគេទៅមុនទៅគេទៅដល់ឡើងចិត្ត2ម៉ោងបានយើងទៅដល់ហត់ចង់ដាច់ខ្យល់ងាប់ទៅដល់គេឲ្យទៅកាន់ទៅទឹកឲ្យគេអារបៀបលើកទៅទឹកចូលតែបន្តិចឬក៏អីបន្តិចដើរកាត់បន្តិចទៅអីអញ្ចឹងណាមានអារម្មណ៍ថាសប្បាយចិត្តដែរមិនក៏បានឃើញមុខក្នុងទូទស្សន៍ដែរហ្នឹងហើយដល់ពេលហើយនិយាយរួមទៅការតស៊ូខ្លាំងមែនតើរហូតដល់យើងដល់ពេលហ្នឹងយើងត្រូវចំណាយពេលណាពេលហ្នឹងយើងមានប្រពន្ធចាប់ផ្ដើមមានប្រពន្ធអញ្ចឹងទៅគាត់លក់ដូរអញ្ចឹងត្រូវគាត់ពោះធំទៀតកាលហ្នឹងណា បាទ គាត់ពោះធំហើយគាត់លក់អីវ៉ាន់ហ្នឹងគាត់ត្រូវការប្តីជួយរៀបចំជួយលក់ដូរជួយអីអញ្ចឹងតែហើយយើងទៅចោលការងារយើងមានស្រឡាញ់សិល្បៈគាត់ចង់ឲ្យជីវភាពគាត់បានបន្ទាល់ប្តីជួយពីព្រោះគាត់ពោះធំគាត់មិនអាចធ្វើការអីធ្ងន់អីចឹងទៅគិតថាខ្លួនឯងហ្នឹងវាអគតិសម្រាប់ខ្លួនឯងធ្វើអីដើម្បីចិត្តខ្លួនឯងឲ្យប្រពន្ធគាត់ពិបាកអីពិបាកទៅអញ្ចឹងណាដល់ថ្នាក់ថ្ងៃមួយយើងនៅឃើញថាបើសិនជាយើងទៅលេងហើយអត់បានលុយអញ្ចឹងទាំងគេទាំងយើងគឺអត់សូវពេញចិត្តទេបែកកណិតលាក់លុយប្រពន្ធ បាទ លក់ដូរមួយប្រពន្ធអញ្ចឹងថ្ងៃដែលអត់ថតអត់អីអញ្ចឹងណាលាក់ប្រពន្ធគេឲ្យគាត់ដូចរបៀបគាត់ឲ្យទិញអីហូបអញ្ចឹងណាយើងទិញរបស់ដែលថោកជាងរបស់ដែលយើងថ្លៃថ្លៃអញ្ចឹងណាដូចថាគាត់ឲ្យចំនួន5000ទៅញ៉ាំអីអញ្ចឹងណាយើងញ៉ាំតែ2000 1000ជាងអីយើងសំលុយនឹងទុករហូតដល់ហ្មងដល់ថ្ងៃយើងទៅលេងទៅយើងយកអាលុយដែលយើងសំត្បិតត្បៀតពីលាក់គាត់ខ្លះអីខ្លះខ្ញុំនឹកឃើញថាខ្ញុំលាក់ប្រពន្ធខ្ញុំវាមិនមែនល្អទេតែខ្ញុំលាក់ហ្នឹងក៏អត់មានយកទៅណាដែរយកមកឲ្យគាត់វិញទៅដែរយើងអត់មានលាក់យកទៅលេងល្បែងចាយវាឬក៏យកទៅធ្វើអីទេអញ្ចឹងយើងលាក់ទុកសម្រាប់ឲ្យគាត់វិញហើយដល់ពេលហើយទៅលាក់យកទៅឲ្យគាត់ទៅប្រាប់ថាថ្ងៃនេះបងថតបានលុយចំនួនប៉ុណ្នេះបាន50000គេឲ្យយើងហើយគ្រួសារយើងគាត់លឺអញ្ចឹងគាត់មានទឹកចិត្តណាគាត់ថាបងឯងទៅព្រោះយើងលក់ចំណេញក៏មិនបានប៉ុណ្ណឹងដែរវាប្រហាក់ប្រហែលហ្នឹងអញ្ចឹងណាជាការលើកទឹកចិត្តគាត់ហើយខ្លួនឯងហ្នឹងប្រហែលថ្ងៃដែលសំលុយហ្មងបានប៉ុណ្ណឹងចង់ល្វើយហើយញ៉ាំវាអត់បានពេញមាត់វាអត់អីអញ្ចឹងណាដល់ពេលហើយថ្ងៃមួយអញ្ចឹងទៅវាដូចថាលក់ដូរវាអត់ឃើញចំណេញវាអត់អីបើយើងដកលុយនឹងទៀតវាហត់តាតិចសម្រាប់ដើមទុនណាយើងអត់មានដើមទុនក៏លេងល្បិចប្រាប់ប្រពន្ធក៏ហក់ប្រាប់ប្រពន្ធបើប្រពន្ធខ្ញុំលើបែបគាត់ប្រហែលជាយមអាណិតប្តីខ្ញុំក៏ហក់គាត់ថាអូនអើយបងទៅថតកំប្លែងមួយគេហ្នឹងបងធ្វើធ្លាក់កាមេរ៉ាគេបែកហើយកាមេរ៉ាហ្នឹងគេធ្វើលុយអស់រាប់ពាន់ណាអញ្ចឹងគេត្រូវឲ្យបងសងតែឥឡូវបងសុំគេថតថា ខ្ញុំសុំទៅថតជាមួយនឹងទៅឲ្យកាត់លុយខ្ញុំទៅឲ្យខ្ញុំលេងប្រហែលខែប្រហែលឆ្នាំក៏បានដែរធ្វើម៉េចឲ្យកាត់ឲ្យគ្រប់នឹងចំនួនដែលខូចកាមេរ៉ាហ្នឹងអញ្ចឹងណាហើយប្រពន្ធគាត់លើអញ្ចឹងគាត់ខ្លាចគេចាប់គេធ្វើបាបប្តីគេអីអញ្ចឹងទៅតាមដំណើរហ្នឹងទៅក៏លេងទៅតាមហ្នឹងអញ្ចឹងទៅហើយវេទនាណាស់ពេលអូយនិយាយថាសិល្បៈអញ្ចឹងបានថាខ្ញុំរាល់ថ្ងៃបើសិនជាឲ្យខ្ញុំជំរុញឲ្យកូនខ្ញុំចូលសិល្បៈខ្ញុំអត់ជំរុញទេខ្ញុំប្រាប់កូនថាកូនខ្លួនឯងខំប្រឹងរៀនទៅសិល្បៈវាមិនល្អវាមិនស្រួលងាយស្រួលដោយកូនរៀនទេកូនរាល់ថ្ងៃប៉ារកលុយដើម្បីឲ្យកូនរៀនកូនខំប្រឹងតែរៀនទៅព្រោះប៉ាឆ្លងកាត់សិល្បៈមកបានប៉ាបានប៉ុណ្ណេះប៉ាវេទនាលើសចុះនរកទៀតខ្ញុំនិយាយត្រង់បើសិនជាមានប៉ិតកូនខ្ញុំពីរនាក់ខ្ញុំមិនឲ្យគាត់ចូលសិល្បៈទេមិនមែនថាស្អប់សិល្បៈទេស្អប់ខ្លួនឯងវេទនាខ្លាំងបំផុតតម្រាំបានប៉ុណ្ណេះវេទនាស្ទើរស្ថាគេហៅវេទនាខ្លាំងហ្មងនិយាយតែពាក្យថាវេទនាពិបាកបរិយាយបាទបើគេគ្រប់គ្នាគេចូលមកដោយលោកឪពុកគេធ្វើការផ្នែកខាងសិល្បៈបងប្អូនគេគេទាញគ្នាចូលទៅអាហ្នឹងវាធូរណាបាទតែសម្រាប់យើងអ្នកអត់មានចង់យើងទៅដាបទៅដួលរហូតម្ដងថ្ងៃនេះគឺអត់ពេញចិត្តឲ្យកូនធ្វើសិល្បៈបន្តអាណិតកូនវាអាណិតខ្លួនឯងអញ្ចឹងបើកូនចូលមកគឺអាណិតអញ្ចឹងចឹងបាទសូមឲ្យគាត់ខំប្រឹងរៀនធ្វើការទៅកូនសិល្បៈហ្នឹងទុកឲ្យប៉ានេះប៉ាទៅបាទចឹងប្រហែលឆ្នាំដែរបងអាចនិយាយបានទេបើតាំងពីប្រឡងមកជួបជីវិតពិបាកមកនៅក្នុងវិថីសិល្បៈរហូតមកដល់ឆ្នាំពេលនេះទៅជាសមានដែលមានគេស្គាល់ច្រើនមានអ្នកស្រឡាញ់ចូលចិត្តច្រើនខ្លាំងមែនទែនប្រហែលឆ្នាំនៅក្នុងការតស៊ូរបស់យើងដែរបើការពិតខ្ញុំចូលសិល្បៈតាំងពីមុនមានកូនទៀតបាទខ្ញុំចិត្តខ្ញុំកាលពីមុនចាប់ផ្ដើមដំបូងខ្ញុំបានទៅរៀននៅក្លឹបមួយអីចឹងណាទៅរៀនសម្ដែងរៀនអីចឹងទៅរៀនដំបូងបង់លុយឯងដល់ពេលក្រោយឡើងគ្រូគេឃើញសមត្ថភាពយើងចឹងទៅគឺមិនបាច់បង់លុយអីទេមកជួយថតចឹងទៅហើយកម្មវិធីហ្នឹងក៏អស់ sponsor ទៅក៏ដាច់ទៅថតបានមួយរយៈទៅណាក៏ sponsor គេផ្ដាច់រហូតចង់និយាយថាទៅថតណាអញ្ចឹងក៏គេលាយទៅណាគេលាយហ្នឹងសិល្បៈអញ្ចឹងថាខំប្រឹងមែនតើដោយសារតែការស្រឡាញ់តែខ្ញុំចូលសិល្បៈហ្នឹងមិនមែនតែចូល2 3ឆ្នាំហ្នឹងទេខ្ញុំចូលប្រហែលចូលចង់20ឆ្នាំហើយបាទតាំងពីមុនកូនខ្ញុំឥឡូវខ្ញុំកូនខ្ញុំ17ឆ្នាំហើយបើតាមខ្ញុំដឹងខ្ញុំធ្លាប់បានឃើញជាមួយនឹងការសម្ដែងបងនៅតាមស្ថានីយ៍ទូរទស្សន៍ផ្សេងៗដែរអញ្ចឹងទៅបាទពេលហ្នឹងយើងតែងជាប្រុសហេភាគច្រើនប្រុសបាទប្រុសបាទតែមករកឃើញខ្លួនឯងមួយពណយនេះពណយរកខ្លួនឯងឲ្យឃើញបាទជំនាន់នោះមានគេស្គាល់យើងអីដែរខ្លះទេបងភាគតិចគេស្គាល់ព្រោះភាគតិចគេស្គាល់ខ្ញុំតែបើខ្ញុំគិតទៅខ្ញុំចូលសិល្បៈនឹងជាង10ឆ្នាំហើយតែចេញលេងតាមប៉ុស្តិ៍ល្បីល្បីក្រុមនិយាយរួមទៅក្រុមល្បីដែរបាទក្រុមល្បីបាទតែអត់មានអ្នកស្គាល់បាទអត់យល់ខ្លួនឯងតែមួយរយៈពេល2ឆ្នាំដែលពណយគាត់ជួយហៅមកលេងគឺចាប់ផ្ដើមមានការទទួលស្គាល់មិនស្រួលដោយសារឈ្មោះមីសមានក៏មិនដឹងយើងហំសុយឈ្មោះយើងដែរបងសមានបាទបាទពេលហ្នឹងហេតុស្គាល់ពណយតាមណាដែរដែលគាត់ហៅបងមកថតជាមួយគ្នានឹងបងនិយាយពីរឿងស្គាល់ពណយខ្ញុំលក់អីវ៉ាន់នៅក្នុងសាលាបឋមសិក្សាទួលស្កែហើយពណយគាត់ជួលនៅក្បែរនឹងសាលាហ្នឹងអូបាទបាទកាលហ្នឹងពណយគាត់តំលេងអាលេង Facebook លេង TikTok អាថ្មិញឆ្កែថ្មិញអីអាគាត់លេងអាតំល្បីលបងធ្វើអាចារ្យធ្វើអីចឹងណាបាទដល់ពេលហៅទៅគាត់មកឈរមុខសាលាខ្ញុំក៏ដើរទៅគាត់ពណយគាត់ស្គាល់ខ្ញុំមុនខ្ញុំស្គាល់ពណយទៀតពណយដឹងស្គាល់ខ្ញុំថាខ្ញុំអ្នកកំប្លែងយូរហើយហើយគាត់សរសើរខ្ញុំថាខ្ញុំលេងល្អតែមិនបានគេអត់ទៅស្គាល់អញ្ចឹងណាដល់ពេលថ្ងៃមួយអញ្ចឹងគាត់មកជួបខ្ញុំនឹងសាលាហ្នឹងគាត់ថាបងទីកូខ្ញុំសុំទោសខ្ញុំសុំលេខអាយ៉ាហ្នឹងមានឪរបស់អាយ៉ាហ្នឹងមិត្តភក្តិខ្ញុំឈ្មោះនាយប្រហិតសូយ៉ាហ្នឹងមួយប្រហិតហ្នឹងឪពុកនិងកូនហើយមុខគាត់ដូចគ្នាទាំងអស់អូបាទហ្នឹងហើយឪពុកអាយ៉ាហ្នឹងឈ្មោះនាយប្រហិតហ្នឹងលេងកំប្លែងជាមួយខ្ញុំដៃគូមួយគ្នាមួយខ្ញុំអញ្ចឹងរហូតទៅណាក៏មួយគ្នាអញ្ចឹងដែរហើយគាត់ចង់បានលេខសូយ៉ាហ្នឹងគាត់ក៏មកសុំខ្ញុំក៏កត់លេខសូយ៉ាទៅឲ្យគាត់ចឹងទៅដល់ពេលហើយទៅថ្ងៃមួយហើយដល់ពេលហ្នឹងគាត់សុំលេខសូយ៉ាខ្ញុំនឹកឃើញក្នុងចិត្តខ្ញុំដុតធូបបនខ្ញុំថាលោកអើយសូមឲ្យពូណុយហ្នឹងគាត់នឹកឃើញខ្ញុំផង ចឹងណាខ្ញុំស្រឡាញ់សិល្បៈខ្លាំងណា តែពេលហ្នឹងបើឲ្យបានឃើញជាមួយវីដេអូរបស់គាត់ដែរគាត់ផលិតវីដេអូអី ដឹងពូណយកំពុងតែចាប់ដើមល្បីចាប់ដើមផលិតមានស៊ូយ៉ាមានពូណមាននិស្បៃមានអីហើយដារ៉ូមានមួយក្រុមរបស់ពួកគាត់ចឹងណាធ្វើមិនបានលេងក្រុមមួយពួកគាត់ទេហើយយើងកំពុងតែអត់វេទនានោះពេលហើយទៅថ្ងៃមួយគាត់ក៏គាត់ខ្ញុំថតកន់នឹងក្បែរនឹងនឹងអឺនៅចិត្តកន្លែងគាត់ថតកំប្លែងហ្នឹងហើយចៃដនដឹងមិនអីកាលហ្នឹងដូចជាខ្វះមនុស្សឬក៏អីទេឬក៏អ្នកណាមកអត់ទាន់អញ្ចឹងគាត់ក៏ហៅខ្ញុំភ្លាមភ្លាមខ្ញុំក៏មកភ្លាមពងតែថតកន់ហ្នឹងសុំគេយើងព្រោះគេតើយប់បានគេហៅយើងថតគេឲ្យយើងទៅតាំងពីព្រលឹមអីចឹងដល់ហើយទៅគេថាអត់អីទេចាំម៉ោង6ជាង7ចាំត្រឡប់មកវិញក៏បានដែរក៏មកថតមួយគាត់បានមួយឃ្លីបទៅកាលហ្នឹងធ្វើតួក្មេងឈ្មោះទីកូអាតួក្មេងម្សៅម្សៅ បាទ អញ្ចឹងគាត់មើលសមត្ថភាពទៅគាត់ឲ្យលេងគាត់តែគាត់ហៅលេងបានមួយសាហ្នឹងហើយក៏គាត់បាត់ប្រហែលមួយឆ្នាំគាត់លេងហៅរហូតបើតែគាត់តែមកម្លងបានឆ្នាំបានគាត់ហៅមកវិញគឺជាប់រហូតមកដល់បច្ចុប្បន្ន បាទ បាទ ក្រោយដល់ពេលដែលគាត់ហៅបងត្រឡប់មកវិញហ្នឹងតើក៏កើតទៅជាមីងសមានហើយនៅ កាលពីគាត់ហៅហ្នឹងនៅជាកូននៅជាតួកូនក្មេងតែអេកាលហ្នឹងដូចជាពូប្រែកហៅមុនលេងម្ដង បាទ ពូប្រែកហៅលេងហើយពូណយឃើញបាទខ្ញុំដើរតួជាកូនក្មេងអញ្ចឹងបានពូណយគាត់ហៅខ្ញុំមកធ្វើជាតួកូនក្មេងដែរកាលហ្នឹងខ្ញុំថតមួយពូប្រែកបានមួយថ្ងៃដំបូងហ្នឹងពូណយគាត់សុំលេងពូប្រែកមកសុំខ្ញុំវិញអញ្ចឹងណា បាទ បាទអញ្ចឹងវាប្រដាក់ប្រដប់គ្នាទៅ ចុះឈ្មោះសមានកើតឡើងមកដោយរបៀបណាដែរ ឈ្មោះសមាន អ្នកណាជាអ្នកនឹកឃើញជាមួយនឹង character នៅក្នុងការតែងតែងស្រីអញ្ចឹង កាលហ្នឹងពូណយគាត់ដឹករឿងអញ្ចឹងគាត់លេងមានសាច់រឿងហើយហើយហើយចរិតតួអង្គគាត់ថាស្រីម្នាក់ឈ្មោះសមាននៅក្នុងភូមិគាត់ហ្នឹងគឺចរិតចរិតដូចរឿងដែលគាត់ដាក់អញ្ចឹងណា បាទ ហើយដល់ពេលគាត់ឲ្យខ្ញុំធ្វើជាតួសមានហ្នឹងទៅខ្ញុំលេងទៅដល់ហើយដូចគ្នាគាត់ថាអត់មានខុសគ្នាទេទាំងចរិតរឹកពៀទាំងស្អីអញ្ចឹងណាអញ្ចឹងគាត់ថាឥឡូវគាត់គាត់ដាក់ឈ្មោះខ្ញុំសមានទៅរឿងទី2ដាក់សមានទី3សមានសមានទៅនៅតែសមានហ្នឹងជាប់រហូតមកដល់បច្ចុប្បន្ន មីងសមាន មីងសមាន បាទ បាទតែបើលេងផេកមួយផេកគាត់ឈ្មោះខ្ជូបិសិតគាត់ឲ្យខ្ញុំធ្វើតួតែយាយរហូត បាទ ប្រហែលឆ្នាំហ្នឹងគឺយាយរហូតក៏ក៏ពិតខ្ញុំល្បីមុនដំបូងកូនក្មេងបន្ទាប់មកយាយបន្ទាប់មកមានសមានហ្នឹងជាប់រហូតហ្មង បាទ បាទអីគាត់ដោយថា fan fan ខ្លះគាត់ឆ្ងល់មនុស្ស3នាក់ហ្នឹងមនុស្សតែមួយឬក៏មនុស្សខុសគ្នាឬក៏គេគិតថាទីកោមួយយាយកោតែមួយគ្នាតែសមានមួយយាយកោមួយទីកោហ្នឹងគឺមនុស្សខុសគ្នា បាទ គាត់ថាតែងខ្លួនហើយជាមួយនឹងពីគឺអត់មានដូចគ្នាហ្មងហើយចរិតអត់មានដូចគ្នាខ្ញុំបើថាតែងក្មេងគេគិតថាខ្ញុំប្រហែលក្មេងដូចថាអត់សូវគ្រប់ក្មេងអត់អត់ត្រូវគ្រប់លក្ខណៈណាបើថាតែងនេះចេញមកសមានគឺញញចេញមកហ្មងវាចរិតចេញមកខុសគ្នាផ្ដាច់ហ្មង បាទចូលសិល្បៈមក20ឆ្នាំជាងប៉ុន្តែទៅតែរបៀបថាមកជាប់មានគេឈ្មោះរបស់សម្លេងគេក្រោយកូវីដទៀតបងណែបាទបើតាមបងជំរាបមិញ2023 ក្រោយហ្នឹងទេតែមក បាទ បងឲ្យហៅបាន2ឆ្នាំហ្នឹង បាទ លេចដែតលេចដែតរហូតអត់ភ្លេចគុណប៉ុណ្ណៃទេ បាទ ហឹម មកដល់2ឆ្នាំកន្លងមកនេះវាពិតជាផ្លាស់ប្ដូរជីវភាពជីវភាពរបស់បងយ៉ាងម៉េចខ្លះ អឺសម្រាប់ជីវភាពគឺផ្លាស់ប្ដូរច្រើនពីដែលយើងអត់ដែលមានមួយរៀលនៅក្នុងខ្លួនសោះរហូតមកដល់យើងមានលុយនឹងដៃយើងទិញដីទិញផ្ទះទិញអីបានអញ្ចឹងណា បាទ នេះជាកម្លាំងញើសឈាមអឺដែលយើងរកមកដោយអត់មានកេងប្រវ័ញ្ចអត់មានធ្វើបាបអ្នកណាដើម្បីនេះទេហើយគិតថាចាស់ចាស់គាត់ថាសមានឯងបានប៉ុនណាណាបានលុយហើយបានគេសើចពេញប្រទេសទៀតខ្ញុំចង់បានពាក្យនឹងមួយខ្ញុំថាខ្ញុំនឹងខំប្រឹងរកអ្វីដែលថ្មីថ្មីសម្រាប់ឲ្យពួកគាត់ បាទ សប្បាយហើយនឹងបានលុយពីពួកគាត់មកវិញ បងសមាននៅពេលដែលយើងធម្មតាតែងខ្លួនបើទោះបីជាយើងមាន character បានន័យថាមានជាតួអង្គរបស់យើងអីចឹងទៅអ្នកខ្លះគាត់តែងជាតួអង្គយាយតួអង្គអីអីអីចឹងទៅដូចយើងយើងជាបរិសយើងទៅតែងជាតួស្រីតួអីអីអីចឹងទៅដែលទទួលបានការមិនឲ្យតម្លៃពីអ្នកទស្សនាឬក៏មានការរិះគន់អីហ៎បង ហឹមធម្មតាការរិះគន់វាកិច្ចមិនផុតទេតែអ្នកដតីរិះគន់មកអីទេតែអាគ្រួសារខ្លួនឯងវាមានដូចថាធ្វើឲ្យខ្លួនឯងវាមានអារម្មណ៍ថាស្មុគស្មាញបាក់ទឹកចិត្តពេលខ្ញុំលេងដំបូងគ្រួសារខ្ញុំហើយនឹងកូនខ្ញុំផ្ទាល់ដោយសារកូនខ្ញុំគាត់នៅរៀងក្មេងដែរ ថាប៉ាអើយប៉ាឯងឈប់លេងទៅខ្ញុំទៅរៀនខ្ញុំខ្មាស់គេណាគេថានេះប៉ាវាខ្ទើយប៉ាវាស្រីប៉ាវាអីចឹងណាហើយខ្ញុំទៅរៀនគេផ្អាប់ខ្ញុំខ្ញុំអត់ហ៊ានចេញលេងខ្ញុំខ្មាស់គេហើយគ្រួសារខ្ញុំថាគ្រួសារខ្ញុំពេលខ្លះគាត់មានអារម្មណ៍ថាយើងគាត់ក្នុងនាមជាប្តីចេញមកស្លៀកសពុតស្លៀកអីទៅដូចថាគេមើលងាយគេអ្នកភូមិអ្នកអីដែលគេមើលមកចរិតយើងចេញមកអញ្ចឹងគេអត់សូវផ្ដល់តម្លៃដូចយើងលក្ខណៈពេញសិទ្ធយើងជាបុរសយើងមើងម៉ាត់យើងអីអញ្ចឹងណាគាត់និយាយប្រាប់យើងអញ្ចឹងទៅធ្វើឲ្យអារម្មណ៍យើងមួយថាចង់បោះបង់ផងមួយទៀតមានអារម្មណ៍ថាបើអ្នកដតីនិយាយមកជុំងំពួកគាត់អញ្ចឹងណាតើខ្ញុំត្រូវតែបោះបង់ចោលដើម្បីពួកគាត់ឬក៏ខ្ញុំត្រូវបន្តទៀតតែបើខ្ញុំបោះបង់ចោលខ្ញុំខ្លាចវាការរកស៊ីវាមិនស្រួលទេបាទព្រោះយើងត្រូវប្រើកម្លាំងប្រើអីហើយរបររកស៊ីយើងធ្លាប់ប្រើពីមុនដឹងហើយវាមានខាតវាមានចំណេញហើយបើសិល្បៈអត់មានខាតទេមានតែចំណេញហើយកិត្តិយសវាខុសគ្នាយើងលក់ដូរអីធម្មតាទេវាថ្លៃទៅនៅហើយយើងលក់ដូររកស៊ីតែបើយើងសិល្បៈវាលើសនឹងទៀតវាឡើងលើនឹងបន្តិចចឹងណាបាទបាទអរគុណអរគុណច្រើនយើងក៏មិនភ្លេចដែរអរគុណទៅកាន់ម្ចាស់ឧបត្ថម្ភនៅក្នុង podcast របស់យើងសូមអរគុណទៅកាន់ Srabi Gangsberg ផលិតអ្នកជំនាញអាល្លឺម៉ង់ជួយឆាញ់កម្រិតពិភពលោកផឹកស្រួលស្រួលផឹកផឹក Gangsberg អរគុណទៅកាន់ Gangsberg Snow ស្រាលជាងគេលោជាងគេកលិបជាងគេត្រឹមតែ 3.9 Gangsberg Snow cool like that បងសម្បានបើទោះបីជាឆ្លងកាត់បទពិសោធន៍ច្រើនគួរសមអាចនិយាយបានថាបច្ចុប្បន្ននេះអាចនិយាយបានថាបើទោះបីមិនបានជោគជ័យ 100% ប៉ុន្តែអាចនិយាយបានថាជោគជ័យនៅក្នុងកម្រិតមួយហើយដែលអាចទទួលយកបានព្រោះថាដោយដែលបងបានជំរាបជូនកាលពីមុនហ្នឹងគឺពិតជាផ្លាស់ប្ដូរជីវភាពរបស់បងបាទបានច្រើនគួរសមបាទមកឆ្ងាយគួរសមហើយសម្រាប់បងផ្ទាល់នៅមានការលំបាកអីទៀតអត់មកដល់ពេលនេះបច្ចុប្បន្ននេះគឺការលំបាកវាមានតិចតែភាពជោគជ័យគឺវាមានច្រើនបាទបាទដោយសារតែពីមុនមកដូចដឹងស្រាប់អីវេទនាពេលខ្លះសឹងថារកតែលុយទិញមីមកញ្ចប់ឆុងហូបបាយជាមួយប្តីប្រពន្ធក៏អត់មានបាទឥឡូវយើងមានលទ្ធភាពបាទមានលទ្ធភាពជាងមុនណាយើងសល់បានខ្លះខ្លះចឹងដែរណាបាទបាទចុះសម្រាប់ភរិយារបស់បងវិញក៏ដូចជាកូនរបស់បងដែលពីមុនគាត់តែងតែពិតជាអាចនិយាយបានថាមិនពេញចិត្តជាមួយនឹងបាទឪពុកខ្លួនឯងនៅក្នុងការទៅថតវីដេអូតែងស្រីអីអញ្ចឹងព្រោះថាគាត់ទទួលបានការសើចចំអកនៅសាលាថាប៉ាអញ្ចេះប៉ាអញ្ចោះចាំមកដល់ពេលនេះគាត់ទទួលគាត់អូខេជាមួយបងហើយនៅបាទកាលពីថ្ងៃទី15កន្លងមកនេះខែ6យើងហ្នឹងកម្មវិធី Boost Strong គាត់បង្កើតកម្មវិធីគុណលោកឪពុកកាលហ្នឹងខ្ញុំដឹងថាកម្មវិធីគុណឪពុកតែខ្ញុំអត់មានដឹងថាកូនប្រុសខ្ញុំគាត់មានកម្មវិធីអីឬក៏គាត់ចង់ធ្វើអីគាត់ទិញកាដូកៅអៅឡើងមកស្បោងយកមកជូនខ្ញុំគាត់ថាចេះគាត់ថតជាវីដេអូទៀតគាត់គាត់ថាខ្ញុំប៉ាខ្ញុំថតវីដេអូដើម្បីបង្ហោះឲ្យមិត្តភក្តិខ្ញុំដឹងថាខ្ញុំឥឡូវខ្ញុំធំហើយពីមុនខ្ញុំធ្លាប់ថាឲ្យប៉ានិយាយឲ្យប៉ាអញ្ចឹងគាត់ធ្វើវីដេអូហ្នឹងគាត់យកកាដូហ្នឹងយកមកជូនខ្ញុំហើយគាត់ស្ពះខ្ញុំថាប៉ាកាលពីកូននៅទូចប៉ាកូនធ្លាប់និយាយឲ្យប៉ាថាមនុស្សប្រុសតែងជាស្រីកូនខ្មាស់គេឈប់ឲ្យប៉ាលេងអីដល់ទៅពេលកូនធំឡើងកូនដឹងតាំងកាលដែលប៉ាធ្វើគ្រប់យ៉ាងគឺដើម្បីតែកូនទេថាប៉ាធ្វើឈួតជាអីគឺដើម្បីកូនប៉ាពិបាកវេទនាមិនក៏ប៉ាមិនដែលប្រាប់កូននោះមានអារម្មណ៍ថាក្នុងនាមយើងជាឪពុកឬកូននិយាយអញ្ចឹងទឹកភ្នែកមកហ្មងយើងក្តុកក្តួលបាទក្តុកក្តួលមិននឹកស្មានថាកូនខ្ញុំគឺគាត់ជាកូនមួយតាំងពីក្មេងមកគាត់មិនដែលធ្វើឲ្យយើងពិបាកចិត្តទេគាត់ដឹងតែទៅរៀនមកផ្ទះទៅផ្ទះមករៀនអត់ដែលដើរលេងអីញ៉ៃៗតែគាត់ចូលចិត្តលេងទាត់បាល់អញ្ចឹងបាទតែអត់ដែលធ្វើឲ្យយើងពិបាកចិត្តទេតែគាត់ភាសាគាត់និយាយមួយម៉ាត់អីគាត់ថាឲ្យយើងឈប់តែជាស្រីគាត់ខ្វះអីគេហ្នឹងមួយម៉ាត់របស់គាត់ហ្នឹងគឺចាក់ដោតហ្មងដល់ពេលឥឡូវយើងដឹងថាគាត់ដឹងថាគាត់ថាកាលហ្នឹងខ្ញុំនៅក្មេងខ្ញុំនិយាយអត់មានដឹងអីទេអញ្ចឹងកូនសុំទោសប៉ាហើយក៏គាត់ព្រោះទៅបួលគាត់ហ៊ានណាគាត់មនុស្សគាត់គឺខ្មាស់អៀនមែនតើតែថ្ងៃហ្នឹងខ្ញុំឆ្ងល់ថាគាត់ហ៊ានបបួលខ្ញុំទៅអៀវខ្ញុំណាខ្ញុំថាកូនឯងអៀវប៉ារួចដែរគាត់ថាខ្ញុំអៀវប៉ាអត់រួចទេតែខ្ញុំចង់ឲ្យពិភពលោកទាំងអស់គេដឹងថាខ្ញុំស្រឡាញ់ប៉ាខ្លាំងបាទហើយគាត់អៀវខ្ញុំពេលដែលអៀវបដាខ្ញុំយំបដាគាត់អៀវខ្ញុំខ្ញុំសួរកូនកូនឯងធ្ងន់អត់គាត់ថាធ្ងន់ប៉ា ខ្ញុំថាចេះកូនឯងដឹងអត់កូនឯងប្រៀបដូចកូនឯងពងអៀវប៉ាឥឡូវហ្នឹងប្រៀបដូចជាប៉ាពងតែចិញ្ចឹមបីបាច់ថែរក្សាកូនអញ្ចឹងប៉ាពិបាកវេទនាប៉ាធ្ងន់ប៉ាហត់នឿយក្តៅថ្ងៃមេឃភ្លៀងពិបាកវេទនាស៊ីអត់ស៊ីឃ្លានមិនក៏ប៉ានៅទ្រាំដូចកូនកំពុងតែទ្រាំអៀវប៉ាអញ្ចឹងហើយដល់ពេលមកស្ទុះគាត់ស្អីប៉ាអើយខ្ញុំចុះចាញ់ហើយខ្ញុំនេះអត់បានទេខ្ញុំដាក់បែងចុះហើយខ្ញុំប្រាប់ថាដាក់ចុះទៅកូនហើយខ្ញុំងែក្បាលគាត់ខ្ញុំចាប់ក្បាលគាត់ខ្ញុំនិយាយថាចេះកូនធ្ងន់កូនលីប៉ាធ្ងន់កូនដាក់ប៉ាចុះនឹងដីបើប៉ាវិញណាប៉ាវេទនាពិបាកស៊ីអត់ស៊ីឃ្លានអត់មានលុយមួយរៀលកូនឈឺមិនក៏ប៉ាត្រូវតដាបតដួសទៅខ្ចីគេទៅអង្វរទៅស្ពះទៅយករបស់ណាដែលមាននៅក្នុងខ្លួនយកប្រចាំបាន1000 2000ដើរបេះផលិតបេះតកួនគឺបំពេញនៅកូនទាំងអស់ធ្វើមិនឲ្យកូនបានសប្បាយបានសុខបានអីចឹងណាបាទគាត់ឮពាក្យហ្នឹងគាត់យំហ្មងគាត់ថាប៉ាកូនខុសខ្លាំងពេលកូននៅក្មេងខ្ញុំថាដោយសារកូននៅក្មេងបើកូនឥឡូវកូនដឹងអញ្ចឹងប៉ាដឹងចរិតកូនប៉ាកូនស្រឡាញ់ប៉ាតែកូនចូលចិត្តនិយាយត្រង់ចង់និយាយថាក្មេងគាត់ថាគាត់នឹកឃើញមិនគាត់និយាយអញ្ចឹងបាទហ្នឹងហើយហើយបើប្រពន្ធខ្ញុំក៏គាត់ពីមុនគាត់រៀងអន់ចិត្តអញ្ចឹងណាតែនៅពេលដែលគាត់ឃើញតែប្តីតស៊ូដើម្បីគាត់គេគាត់មិនមែនអ្នកសិល្បៈគាត់អត់ដឹងពីតម្លៃសិល្បៈទេយើងទៅលេងអីចឹងអត់បានលុយគាត់មកវិញគាត់កញើគាត់ខឹងយើងគាត់ដូចរបៀបបញ្ចុះប្រសោកធម្មតាទេតែមនុស្សហត់អីមិនដែលគាត់លក់ដូរហត់វេទនាហើយយើងមកពីចងាយទៅគាត់ញឹមញែមដាក់អត់ទេគាត់ត្រូវមានកំហឹងមានដូចតារបៀបធ្វើអារបៀបអុកប្រមុកធ្វើឲ្យយើងដឹងថាគាត់អត់ពេញចិត្តនឹងពេលវេលាដែលយើងទៅចំណាយចោលអត់ប្រយោជន៍ចឹងណាបាទនៅពេលដែលយើងទៅឥឡូវបច្ចុប្បន្នឥឡូវនេះនៅពេលដែលយើងទៅឲ្យមកវិញមានលុយឲ្យគាត់ទាំងដុំគាត់ញឹមញែចង់និយាយថាមនុស្សគាត់ស្រឡាញ់ដូចថាគាត់ស្អប់បំផុតភាពក្រីក្របាទអញ្ចឹងគាត់ចង់មានចង់បានណាគាត់ហត់មិនក៏គាត់ដូចថាគាត់ធ្វើការអីហត់អញ្ចឹងហើយគាត់មកទៅឃើញយើងគាត់លក់ដូរអញ្ចឹងហើយយើងមកពីថតអីគាត់ហត់យើងក៏ហត់អីជួបគ្នាណាញ៉ាំញ៉ែមសួរនាំសួរប្តីហត់អត់អីអញ្ចឹងវាកម្លាំងចិត្តរបស់យើងមិនមែនថាមនុស្សស្រីគេមើលឃើញតែលុយទេតែអ្វីដែលគេចង់បានគឺមានទាំងក្តីសុខនៅក្នុងក្រុមគ្រួសារមានភាពកក់ក្ដៅហើយក៏មានលុយទន្ទឹមនឹងនឹងដែរយើងមិនអាចរស់ដែលអត់មានលុយបានទេអញ្ចឹងណាមកដល់ពេលនេះអាចនិយាយបានថាការងារក៏អាចនិយាយបានថាជោគជ័យមួយកម្រិតហើយសម្រាប់ក្រុមគ្រួសារក៏យល់ពីបងទៀតកូនក៏យល់អំពីទឹកចិត្តនៅក្នុងការចិញ្ចឹមថែរក្សាការចិញ្ចឹមបីបាច់កូនតាំងពីតូចធ្វើនោះធ្វើនេះអញនិយាយដែលគេតែងតែនិយាយថាយើងអ្នកសិល្បៈធ្វើគួរធ្វើជាណាបងណាបាទភាគច្រើនគឺដើម្បីតែមនុស្សជាទីស្រឡាញ់នៅក្នុងក្រុមគ្រួសារមិនថាភរិយាមិនថាកូនបាទឥឡូវនេះអញនិយាយបានថាគាត់យល់ពីបងបាទសឹងតាំងតែអស់តែម្ដងសប្បាយចិត្តហើយនៅសប្បាយចិត្តខ្លាំងមែនទែនដោយអញ្ចឹងមិនថាមានកម្លាំងចិត្តពីពួកគាត់មកវិញហើយនិយាយរួមទៅថ្ងៃមុនគ្រួសារខ្ញុំគាត់និយាយចេះសមានគាត់កេះខ្ញុំខ្ញុំពាក់កៅអៅចឹងទៅដល់ផ្ទះខ្ញុំពាក់កៅអៅចឹងទៅដល់ផ្ទះគាត់កេះខ្ញុំសមានឲ្យបងទីកោខ្ញុំវិញមកគាត់ថាចេះរាល់ថ្ងៃខ្ញុំឃើញអ៊ីសមានឯងខ្ញុំនឹកប្តីខ្ញុំទីកោបាទគាត់ថាឧទាហរណ៍ថាគាត់មានអារម្មណ៍មួយយើងចឹងក៏គាត់អស់អារម្មណ៍ដែរក៏លេចទៅឃើញស្រីៗដូចគ្នាខ្ញុំអាហ្នឹងគាត់លេងសើចជាមួយយើងបាទពេលខ្លះក៏ដូចថាគាត់ដូចថាបាត់អាទីកោរបស់គាត់ប្តីរបស់គាត់ចុះយើងធ្លាប់តែទីកោធ្លាប់បាទជាបរោះសង្ហានៅផ្ទះអីអញ្ចឹងដល់ពេលតាំងពីជាប់សមានមកទៅវិញយើងមាន make up នៅលើមុខមានចើមានក្រែមអីអញ្ចឹងទៅបាទអាសាមានបញ្ហាមួយគាត់ដែរឥឡូវហ្នឹងបាទបញ្ហារឿងយកកៅអៅគាត់ពាក់យកកៅអៅនិយាយថាកៅអៅគាត់ពេលខ្លះកៅអៅគេទិញមកមិនត្រូវរៀងរបស់គេយើងយកទៅពាក់ទៅរៀងហីហើយបើកពួនជើងយើងធំធំខ្ញុំពាក់ទៅគាត់យាកពួនជើងយីអីអវឡាប្តីពូនវត្តឆ្លោះគ្នាតែរឿងយកកៅអៅគាត់ពាក់ដែរលួចកៅអៅគាត់យកទៅពាក់អត់បងហើយសុកសុកគាត់បើកឃ្លីបទៅឃើញយកកៅអៅគាត់ពាក់រហូតថ្ងៃមុនគាត់កាត់កៅអៅទិញកៅអៅទុកញ៉ាំការរ៉ូបយកទៅញ៉ាំការហើយខ្ញុំត្រូវពាក់យកទៅពូណយហាទៅគេសម្ពោធហាងអញ្ចឹងបាទអត់ប្រាប់គាត់ទេយកកៅអៅគាត់យកទៅពាក់ដល់ពេលដោះទុកយកបញ្យល់វិញនឹងស្អាតដល់ពេលស្អែកឡើងគាត់ពាក់យាហ្មង យាកពួនជើងយាអីនោះបាទជុំវារៀងតឹងបាទដល់ពេលហើយបកាយគ្នាតែអញ្ចឹងគាត់ថាគាត់ទៅណាក៏គេអត់ហៅគាត់នេះគេហៅគាត់សមានព្រោះអាយគាត់មួយអាយខ្ញុំតែមួយគ្នាហ្នឹងហ្នឹងហើយនេះសុទ្ធតែការរបស់គាត់ហ្នឹងហើយបាទអាចនិយាយបានថាជាភាពកវិចកម្រើមជាសុភមង្គលមួយនៅក្នុងក្រុមគ្រួសារហើយជាកម្លាំងចិត្តដ៏ធំសម្រាប់បងទីកូឬក៏មីងសមាននៅក្នុងការប្រកបមុខរបរអាជីពជាអ្នកសិល្បៈបន្តទៅមុខទៀតដែរបាទបាទនិយាយរួមទៅកម្លាំងចិត្តដែលខ្ញុំមានណាគឺប្រពន្ធខ្ញុំខ្លាំងបំផុតពីព្រោះថាចេះនៅពេលដែលយើងពីរអ្នកប្តីប្រពន្ធយើងស៊ីអត់ស៊ីឃ្លានណាកាលហ្នឹងខ្ញុំខ្ញុំនិយាយពីប្រវត្តិប្រពន្ធខ្ញុំក៏ពោះធំហើយយើងមានកូនប្រុសមួយអញ្ចឹងណាហើយមានប្រពន្ធមានទងន់កូនស្រីបន្ទាប់នោះហើយគ្រួសារយើងវាអត់ទេគាត់ពោះធំអញ្ចឹងហើយខ្ញុំកាលហ្នឹងខ្ញុំឆ្លោះចកេះបាទដល់ពេលខ្ញុំឆ្លោះចកេះខ្ញុំដើរអត់រួចខ្ញុំឆ្លោះចកេះឡើង3ឆ្នាំហើយអត់មានលុយមើលអត់មានលុយទិញថ្នាំញ៉ាំទេព្រោះយើងជួលផ្ទះគេសំបីតែលុយថ្លៃផ្ទះក៏គ្មានលុយអីក៏អត់មានមានតែដុតធូបបន់លោកយាយលោកតាអើយសូមឲ្យខ្ញុំជាមកខ្ញុំអត់មានលុយទិញថ្នាំទេហើយបើខ្ញុំជាទៅកាត់ខ្ញុំអាយុខ្ញុំដូចថាត្រូវស្លាប់60ឲ្យខ្ញុំទៅត្រឹម55 58អីក៏បានដែរកាត់ទៅដើម្បីឲ្យខ្ញុំជាទៅខ្ញុំមានកម្លាំងខ្ញុំរកស៊ីអញ្ចឹងណាហើយប្រពន្ធគាត់ពោះធំអញ្ចឹងហើយខ្ញុំលក់នំអាកោកាលហ្នឹងឡើងកិនម្សៅនំអាកោម៉ោង2:10យប់កិនធ្វើអីឲ្យគាត់ឲ្យឡើងចាក់រហូតតាំងពីម៉ោង2:10យប់នោះរហូតដល់ម៉ោង5ភ្លឺអញ្ចឹងណាបាទព្រលឹមឡើងគាត់ក្បាលពោះឡើងប៉ុណ្ណានៃអញ្ចឹងទូលនំដើរលក់តែខ្ញុំនៅក្បែរហ្នឹងទូលមកលក់នៅរោងចក្រសំហាន់ទូលដើរលក់តាមភូមិតាមអីអញ្ចឹងដល់ពេលហើយអញ្ចឹងលក់យើងតងន់យើងអីគេខ្ពើមបាទទាំងគេទាំងយើងគេឃើញរបៀបលហេមអាហារដូចរបៀបដូចថាមិនគួរឲ្យចង់ញ៉ាំអ្នកខ្លះគេចង់ញ៉ាំនំហ្នឹងតែគេឃើញយើងតំណងអាណិតតំណងអីចឹងគេលេបអត់ចូលទេយល់បងគេអត់ញ៉ាំហ្មងហើយនំអាកោនឹងចាក់ហ្មានគឺសល់ប៉ុណ្ណឹងនំអាកោនំចាក់ចាននំអីខ្ញុំធ្វើខ្ញុំចេះធ្វើច្រើនមុខហ่ะបាទបាទដល់ពេលហើយទៅធ្វើឲ្យគាត់ទូលដល់លោទៅលក់អត់ដាច់ចឹងទៅខ្ញុំនឹកឃើញស្ដាយណូមកដល់ផ្ទះឲ្យគាត់មកសម្រាប់ចឹងម៉ោង2:10ជាងខ្ញុំដើរអត់រួចទេខ្ញុំឈឺចង្កេះហ្នឹងដល់ពេលហើយស្ដាយចឹងទៅយើងវាអត់លុយអត់ទាន់លក់ដល់តម្លៃដើមយើងចំណាយផងដូចថាយើងចំណាយអស់5អស់70000ចឹងតែលក់បាន40000ជាង50000នៅខ្វះ2 30000ទេហើយយើងនំវានៅសល់ច្រើននោះឈឺចង្កេះបដាទូលនំដើរកដៀតដើរតាមភូមិរហូតហើយពេលឈឺដាក់នំនៅលើខែអាខែដែលគេឈប់លក់អីចឹងបាទចឹងយើងដាក់លើខែគេយើងដេកនឹងក្រោមខែឬក៏ដេកនឹងតឹមនឹងខែហ្នឹងយើងអត់ធ្វើមិនឲ្យយើងបានសដោកជើងណាបាទបានយើងឈប់ឈឺនឹកឃើញខ្លួនឯងកាលហ្នឹងចុះនរកទាំងរស់ចុះនរកទាំងរស់ហ្មងលក់មិនថាអញ្ចឹងបានថាស្អប់ភាពក្រីក្រក៏ស្អប់ទៅតែសូមកុំស្អប់អ្នកក្រអត់មាននរណាមួយចង់ក្រទេអ្នកក្រហ្នឹងគាត់តស៊ូណាស់តែលទ្ធផលដែលគាត់តស៊ូគឺគាត់អត់បានអញ្ចឹងខ្ញុំតស៊ូទាំងខ្ញុំឈឺខ្ញុំជាមិនខ្ញុំអត់ដែរនេះទេដើរអត់ខ្មាស់គេទៀតទូលនំលក់ទាំងឈឺទាំងជាហ្នឹងតែគេមិនហូបគេខ្ពើមយើងក៏ខិចនឹងអីយកមកជះចោលពីអ្នកប្តីប្រពន្ធអោបគ្នាយំអត់មានលុយទិញមកហូបទិញមីមកចប់ឆុងពីអ្នកប្តីប្រពន្ធពងទាមួយចៀនហូបពីអ្នកប្តីប្រពន្ធទឹកភ្នែកទឹកសបោរហូតពីអ្នកប្តីប្រពន្ធចាប់វេទនាណាចឹងបានថាខ្ញុំប្រពន្ធខ្ញុំគាត់គឺជាព្រះនៅក្នុងបេះដូងខ្ញុំគាត់ជួយបើកពន្លឺបេះដូងខ្ញុំដែលធ្លាប់ងងឹតធ្លាប់ដែលនេះគឺគាត់ជួយឲ្យខ្ញុំមានដូចថាមានកម្លាំងចិត្តដោយសារពីគាត់ហ្មងបាទខ្ញុំសប្បាយចិត្តនឹងមានប្រពន្ធមួយដ៏ល្អសម្រាប់ខ្ញុំបាទអរគុណបងអរគុណសម្រាប់ការចែករំលែកយើងក៏មិនភ្លេចដែរអរគុណទៅកាន់ម្ចាស់ឧបត្ថម្ភនៅក្នុងកម្មវិធី podcast របស់យើងសម្រាប់កម្មវិធីតាមត្រេនរបស់យើងសូមអរគុណជាពិសេសទៅកាន់ Strawberry Gangsberg ផលិតដោយអ្នកជំនាញអាល្លឺម៉ង់ជួយឆ្ងាញ់កម្រិតពិភពលោកផឹកស្រួលស្រួលផឹកផឹក Gangsberg អរគុណទៅកាន់ Gangsberg Snow ស្រាលជាងគេឡូជាងគេកលិបជាងគេត្រឹមតែ 3.9 Gangsberg Snow cool like that អរគុណច្រើនមិញបងនិយាយពីភរិយាបងបានច្រើននេះអញ្ចឹងចង់បបាយប្រធានបទមកកាន់គ្រួសារបងវិញម្ដងបងស្អីជាមនុស្សមិនដែរបងគ្រួសារខ្ញុំចង់និយាយថាគាត់គ្រួសារខ្ញុំក៏អត់ចេះអក្សរទេកខកខងអត់ដឹងអីទេតែអញ្ចឹងមិនថាមនុស្សគាត់អត់ចេះអក្សរមែនតែអឺបេះដូងគាត់គឺសស្អាតគាត់ស្រឡាញ់ប្តីខ្លាំងណាស់បាទគាត់ស្រឡាញ់ប្តីនិយាយរួមទៅពួកខ្ញុំ ខ្ញុំទោះតែខ្ញុំមិនក៏ខ្ញុំមិនអាចចោលប្រពន្ធខ្ញុំបានដែរស៊ីអត់ស៊ីឃ្លានជាមួយគ្នាទឹកភ្នែកជាមួយគ្នាមានបានក៏ត្រូវតែជាមួយគ្នាដែរបាទខ្ញុំទោះតែខ្ញុំមិនក៏ខ្ញុំមិនចោលប្រពន្ធខ្ញុំដែរដល់ដង្ហើមចុងក្រោយបាទព្រោះប្រពន្ធខ្ញុំគឺជាដៃស្ដាំរបស់ខ្ញុំមិនថាពីមុនទេសំបីឥឡូវក៏ដោយ បាទ យើងសំបីតែថ្ងៃហ្នឹងខ្ញុំមកអញ្ចឹងគាត់ធ្វើក្រងសក់ឲ្យគាត់អីឲ្យអញ្ចឹងពេលខ្លះទៅគាត់គូចិញ្ចើមឲ្យពេលខ្លះនេះអីទៅតែចិញ្ចើមថ្ងៃហ្នឹងគូខ្លួនឯងទេ បាទជាតិនៅក្នុងឱកាសនេះមានអីដើម្បីជាការអរគុណទៅកាន់មនុស្សស្រីម្នាក់ដែលតែងតែនៅពីក្រោយបងគ្រប់ពេលវេលាមិនថាពេលពិបាកប៉ុណ្ណាក៏ដោយតស៊ូជាមួយគ្នាអាច20ឆ្នាំហ៎បង បាទ បាទ 20ឆ្នាំហើយ បាទនៅទាំងភាពពិបាកបាទទាំងពេលវេលាកំសត់កម្រពិបាកខ្លាំងមិនក៏បងធ្លាប់ជួបដែរប៉ុន្តែមនុស្សស្រីម្នាក់នេះនៅតែកាន់ដៃបងតស៊ូជាមួយគ្នាជួបជាមួយនឹងរឿងច្រើនមិនថារឿងពិបាករឿងកំសត់រឿងជោគជ័យបាទតែងតែនៅពីក្រោយបងហើយឥឡូវនេះបងឆ្លងកាត់គេហៅថាជីវិតមួយកម្រិតទៀតទេដែលធ្វើឲ្យគាត់សប្បាយចិត្តហើយខ្ញុំជឿជាក់ថាមនុស្សស្រីម្នាក់នេះនៅតែអបអរជាមួយនឹងភាពជោគជ័យរបស់បងមិនថានៅក្នុងពេលនេះហើយទៅមុខទៀតជោគជ័យខ្លាំងជាងហ្នឹងក៏បងនៅមានជាមួយនឹងកម្លាំងចិត្តដ៏ធំដោយដែលបងបាននិយាយអញ្ចឹងភរិយាបងគឺបងទុកជាព្រះអញ្ចឹង បាទ អញ្ចឹងថ្ងៃនេះជាក្នុងឱកាសនៅក្នុង podcast របស់យើងមានអីដើម្បីជាការអរគុណទៅកាន់ភរិយាសំណប់ចិត្តរបស់បងគ្រប់អញ្ជើញខ្ញុំជឿជាក់ថាក្រោយពីកម្មវិធីរបស់យើងចេញទៅឥឡូវនេះគាត់កំពុងតែទស្សនាជាមួយនឹងកម្មវិធីរបស់យើងផ្ទាល់តែម្ដង បាទគាត់ចូលចិត្តទស្សនាកម្មវិធីហ្នឹង បាទអរគុណបងគ្រប់អញ្ជើញ បាទអឺប្រពន្ធសម្លាញ់បានទស្សនាកំពុងតែទស្សនាហើយអឺចង់និយាយថាបងមិនភ្លេចអរគុណដល់ប្រពន្ធល្អរបស់បងតែអូននៅជាមួយបងតាំងពីពួកយើងស៊ីអត់ស៊ីឃ្លានជាមួយគ្នាយើងក្បាលក្របកតេលយើងការមានចាស់ទុំអីដឹងឮរហូតមកដល់នេះយើងខំប្រឹងស៊ីអត់ស៊ីឃ្លានយើងពិបាកវេទនាទឹកភ្នែកទឹកសបោមិនក៏ដោយគឺមានអូននៅជាដូចថាការលើកទឹកចិត្តពេលដែលប្តីឈឺអត់មានលុយនៅក្នុងខ្លួនប្រពន្ធរត់ទៅខ្ចីយាយតាខ្ចីបងប្អូនដើរខ្ចីបុលគេយកមកមើលជំងឺប្តីពេលប្តីឈឺប្រពន្ធតងន់មែនតែដើរទល់លក់នំលក់អីយកលុយមកទិញថ្នាំឲ្យប្តីនិយាយរួមទៅអូនគឺជាជាពន្លឺនៅក្នុងបេះដូងរបស់បង បាទ បងជូនពរឲ្យអូនសុខភាពល្អហើយបងចង់ប្រាប់ពិភពលោកថាគ្មានមនុស្សស្រីណាម្នាក់ល្អជាងអូនល្អជាងប្រពន្ធរបស់បងទេ បាទ បន្ទាប់ពីម្ដាយរបស់បង បាទអូយ sweet មែនតើអរគុណ បាទ បងខ្ញុំជឿជាក់ថានៅក្នុង episode មួយនេះបងស្រីយំនឹងវិបាកក្បាលដំបូងមកបាទតាំងពីបងនិយាយរឿងអីណាលុយអីណាលួចសន្សំយកទៅ បាទ ជូនគាត់អីខ្ញុំជឿថាវាជាបាទជាសប្តាហ៍មួយដ៏ពោរពេញទៅដោយអត្ថន័យខ្លាំងមែនតើហើយយើងបានឃើញជាមួយនឹងភាពជោគជ័យរបស់បងសមានបងទីកូបាទក៏ដូចជាបាទយាយកូនៅក្នុងបាទឥឡូវនេះផ្ទាល់តែម្ដងប៉ុន្តែគ្រាន់តែសំណូមពរបងស្រីគឺជួយយកទីកូមកវិញឲ្យបានច្រើន មិញអរគុណទៅកាន់ភរិយាជាទីស្រឡាញ់រួចរាល់ហើយអញ្ចឹងឥឡូវនេះចង់ឲ្យបងអរគុណទៅកាន់អ្នកដែលតែងតែជួយបង បាទអ្នកដែលតែងតែផ្ដល់ការងារឲ្យបងបាទមិនថាគ្រប់ច្រករហកការងារមួយណាទេតែងតែមានវត្តមានរបស់បងទីកូឬក៏មីងសមានជានិច្ចបាទ ជីកអឺអរគុណខ្លាំងបំផុតរំភើបបំផុតជាមួយនឹងពូណុយដែលពូបានស្រោចស្រពជួយបើគ្មានពូណុយក៏អត់មានថ្ងៃនេះដែរធំបំផុតគឺពូណុយបន្ទាប់មក Qbset team បាទ បន្ទាប់មកពូផេកហើយនឹងអឺតារាកំប្លែងជើងចាស់ដែលគាត់ធ្លាប់បានបង្ហាត់បង្រៀនខ្ញុំគាត់ណែនាំហើយអរគុណគ្រប់យ៉ាងដែលពួកគាត់បានជួយខ្ញុំបើគ្មានពួកគាត់ក៏អត់មានថ្ងៃនេះដែរហើយអរគុណការតស៊ូរបស់ខ្លួនឯងលើកទឹកចិត្តខ្លួនឯងនិយាយរួមទៅពេលដែលខ្លួនឯងបាក់ទឹកចិត្តគឺត្រូវតែលើកទឹកចិត្តខ្លួនឯងអត់មានអ្នកណាមកលើកទឹកចិត្តយើងក្រៅពីយើងខ្លួនយើងត្រូវតែលើកទឹកចិត្តខ្លួនយើងទេធ្លាប់បោះបង់ចោលសិល្បៈនឹកឃើញថាយើងគ្មានគ្នាគ្មានខ្នងតែដល់ពេលយើងលើកទឹកចិត្តខ្លួនឯងយើងខំប្រឹងតស៊ូទើបមានថ្ងៃនេះ បាទ ចឹងបាទចឹងហើយខ្ញុំក៏សូមតែងតែលើកទឹកចិត្តដល់មនុស្សដែលគាត់បាក់ទឹកចិត្តដែលគាត់ដូចថា គាត់បាក់ទឹកចិត្តសូមកុំបាក់ទឹកចិត្តនឹងខ្លួនឯងនឹងអ្វីដែលជុំវិញខ្លួនត្រូវតារឹងមាំដូចថាមានបញ្ហាត្រូវដោះស្រាយបញ្ហាហ្នឹងមួយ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 ដូចយើងស្រាយអំបោះអញ្ចឹងយើងអំបោះជពាក់យើងស្រាយអស់ហើយគឺដូចខ្ញុំអញ្ចឹងខ្ញុំបើសិនជាខ្ញុំបោះបង់ចោលបើខ្ញុំលក់ដូរក៏ខ្ញុំនៅវេទនាដែរបើខ្ញុំអត់មានសិល្បៈដូចឥឡូវ បាទ អញ្ចឹងបានថាបើយើងស្រឡាញ់អីយើងខំប្រឹងហ្នឹងទៅយើងតស៊ូទៅយើងគុំមកបានសម្រេចទេគ្រាន់តែថាលទ្ធផលហ្នឹងវាបានតិចហើយនឹងច្រើន បាទ បាទអញ្ចឹងជាសរុបរួមមកគឺសូមលើកទឹកចិត្តដល់បងប្អូនដែលបាក់ទឹកចិត្តសូមកុំបាក់ទឹកចិត្តហើយខំប្រឹងបន្តជាមួយនឹងការខំប្រឹងតស៊ូបាទ ចុចអ្នកដែលធ្លាប់មើលងាយបងវិញ សម្រាប់អ្នកហើយក៏អរគុណដែរ បាទ បើគ្មានអ្នកមើលងាយបើគ្មានអ្នកមកជន់ឈ្លីដែលគ្មានអ្នកដែលគាត់តិទៀនទេក៏អត់មានថ្ងៃនឹងដែរខ្ញុំមានថ្ងៃនេះដោយសារតែខ្ញុំចង់ប្រឈឺពួកគាត់ បាទ ខ្ញុំដោយសារតែខ្ញុំប្រឈឺខ្ញុំនឹងធ្វើឲ្យខ្លួនឯងធ្វើឲ្យបានទើបបានខ្ញុំមានថ្ងៃនេះ បាទ ហើយចឹងអរគុណអរគុណមែនទែនសម្រាប់អ្នកដែលតែងតែមើលងាយតែងតែប្រឆិតប្រឈៀងភ្លឺផ្ដងអ្នកដែលអត់ផ្ដល់ឱកាសឲ្យខ្ញុំអ្នកដែលបំបាក់ស្មារតីរបស់ខ្ញុំអ្នកឯងឃើញអត់ខ្ញុំចង់ឈ្នះអ្នកឯងឥឡូវខ្ញុំមានថ្ងៃហ្នឹងហើយ បាទអង្គនេះអរគុណអរគុណអរគុណមកសម្មានសម្រាប់ការផ្ដល់សេចក្តីកិត្តិយសចូលរួមជាមួយនឹងបាទ podcast របស់យើងនៅក្នុងកម្មវិធីតាម trend ផងដែរខ្ញុំតំណាងឲ្យបងប្អូនប្រជាពលរដ្ឋអរគុណបងវិញដែលតែងតែផ្ដល់នូវភាពសប្បាយរីករាយភាពសើចកក្អាយទៅឲ្យប្រជាជនទាំងអស់បាទទូទាំងប្រទេសមិនថានៅក្នុងប្រទេសឬនៅឯនាយសមុទ្រទេ បាទ ក៏បានឃើញជាមួយនឹងភាពសប្បាយរីករាយរបស់បងក៏គាត់សប្បាយទៅតាមទៅបានឲ្យអស់ទុកកង្វល់ទៅតាមវីដេអូរបស់បងដូចគ្នាអរគុណសម្រាប់ការផ្ដល់សេចក្តីកិត្តិយសចូលរួមជាមួយនឹងកម្មវិធីរបស់យើងមុននឹងគោរពលាមានន័យអរគុណទៅកាន់បងប្អូនដែលកំពុងតាមដានទស្សនាគ្រប់អញ្ជើញ បាទទីបញ្ចប់នេះខ្ញុំសមានទីកោអត់មានអីតបស្នងសងគុណដល់បងប្អូនទេមានតែម្រាមដៃ10សូមប្រសិទ្ធពរជ័យសិរីមង្គលវិបុលសុខជូនចំពោះបងប្អូនទាំងអស់គ្នាដែលលោកជាប្រជាពលរដ្ឋរបស់ខ្មែរយើងទាំងនៅក្នុងស្រុកនិងនៅក្រៅស្រុកដែលបានដូចថាគ្រប់គ្រងសមានហើយសមានសូមជូនពរហើយសមាននឹងខំប្រឹងរិះរកអ្វីដែលថ្មីថ្មីសម្រាប់ជាការកំសាន្តដល់បងប្អូនហើយជូនពរឲ្យបងប្អូនប្រជាជនខ្មែរយើងទាំងអស់សូមមានសុខភាពល្អមានកម្លាំងពលំមាំមួនសម្រុកទទួលទានមានបានគ្រប់គ្រប់ក្រុមគ្រួសារប៉ុណ្ណេះ បាទអរគុណថ្ងៃនេះអរគុណសាជាថ្មីទៅកាន់បងសមានផងដែរអរគុណទៅកាន់វត្តមានរបស់ពុកម៉ែបងប្អូនប្រិយមិត្តទូរទស្សនិកជនទាំងអស់សម្រាប់ការតាមដានទស្សនាសម្រាប់កម្មវិធីបាទតាម trend podcast របស់យើងតាំងពីដើមរហូតដល់ចប់មិនថាតាំងពីដើមនៅក្នុងសប្តាហ៍នេះទេតាំងពីការចាប់ផ្ដើមដំបូងរហូតមកដល់ពេលនេះផ្ទាល់តែម្ដងអរគុណមែនទែនសម្រាប់តែងតែគ្រប់គ្រងក៏ដូចជាស្រឡាញ់នៅក្នុងការទស្សនាជាមួយនឹងកម្មវិធីរបស់យើងមិនថានៅក្នុង platform មួយណាទេ Facebook នៅក្នុង TikTok នៅក្នុងបាទ YouTube ពួកយើងបានឃើញជាមួយនឹងបាទ clip ខ្លីៗដែលបងប្អូនកាត់យកទៅ post ក្នុង TikTok ច្រើនមែនទែនអរគុណដែលតែងតែពេញចិត្តជាមួយនឹងការផលិតជាមួយនឹងកម្មវិធីរបស់យើងផងដែរសូមផ្ញើជាមួយនឹង episode មួយនេះជូនទៅកាន់បងប្អូនទាំងអស់គ្នានៅក្នុងរាត្រីចុងសប្តាហ៍ផងដែររាល់ការជួបជុំក៏ដូចជាធ្វើដំណើរទៅណាសូមប្រកបតែដោយសុខនិងសុវត្ថិភាពហើយសូមខន្តីអភ័យទោសរកកំហុសខុសឆ្គងដែលតែងតែកើតមានឡើងទាំងកាយវិការក៏ដូចជាពាក្យសម្ដីបន្សំរំផងដែរនៅសប្តាហ៍ក្រោយកុំភ្លេចតាមដានជាមួយនឹងបាទសប្តាហ៍ជាបន្តចង់ដឹងថាតើនៅសប្តាហ៍ក្រោយយើងនឹងបានជួបជាមួយវត្តមានរបស់ idol រូបណានឹងផ្ដល់កិត្តិយសចូលរួមនៅក្នុងការផ្ដល់ជាមួយនឹងកិច្ចសម្ភាសជាមួយនឹងបាទ podcast របស់យើងជាបន្តរកចាប់ទស្សនាទាំងអស់គ្នាខណៈពេលនេះខ្ញុំបាទព្រមទាំងក្រុមការងារទាំងអស់និងបងសមានសូមអរគុណសូមគោរពលា Bye.